ដោយខ្ញុំបាទសន្យាជាមួយបងប្អូនថាខ្ញុំបាទនឹងជួបបងប្អូននៅអាស៊ីអាគ្នេយ៍ម្ដងទៀតខ្ញុំបាទនឹងមានបទថ្មីជូនបងប្អូនថ្ងៃនេះក៏ជាកាដូពិសេសសម្រាប់បងប្អូននៅថ្ងៃស្រាបៀអាន់ឈើក៏ដូចជាទូទួលអាស៊ីអាគ្នេយ៍តម្លើង HD ណាអរគុណខ្ញុំមានបទចម្រៀងបទជាបទថ្មីដែលត្រូវបកស្រាយជូនបងប្អូននៅពេលនេះមានចំណងជើងថាលើលោកនេះមានអ្នកណាចង់ក្រអូខេសូមរីករាយស្ដាប់ជាមួយខ្ញុំបានទៅហើយសូមផ្ញើបទនេះដល់បងប្អូនដែលជាកម្មករកម្មការនីរោងចក្រជាពិសេសបងប្អូននៅឯក្រៅស្រុកដែលទៅធ្វើពលករឲ្យគេណាខ្ញុំលើកទឹកចិត្តបងប្អូនថាបងប្អូនព្យាយាមតិចទៀតយើងនឹងមានបានទាំងអស់គ្នាអរគុណរីករាយជាមួយខ្ញុំបានទៅបាទអរគុណលាស្រុកលាស្រែលាម៉ែលាពុកអើយដើម្បីថ្ងៃមុខក្រែងរូធូធីទៅធ្វើពលករទាំងចិត្តរងាពលពីងថាលាទាំងទ្រូងស្ទើបែកញើយមកដល់ស្រុងគេនឹកស្រុកខ្មែរណាំងនឹកគោមនឹកទាំងដេកឈោទឹកភ្នែកការងារធ្ងន់ស្រាលខំមិនអល់ឯងព្រោះចង់ឃើញស្អែកជួបជុំគ្រួសារនៅលើលោកនេះអ្នកណាចង់ក្រចង់រួត្រដវេទនាខ្លោចផ្សាគ្មានអ្នកចង់ទេនៅលើលោកាគ្រប់រូបប្រាថ្នាតែចង់មានបានជីវិតអ្នកក្រធ្វើពលករគេអ្នកមានតែងតែរស់នៅសុខសាន្តចង់កិច្ចក្រណាស់ចង់ស្គាល់មានបានវាសនាជួយច្រើនបំណងខ្ញុំផងអើយនៅលើលោកនេះអ្នកណាចង់ក្រចង់រួត្រដវេទនាខ្លោចផ្សាគ្មានអ្នកចង់ទេនៅលើលោកាគ្រប់រូបប្រាថ្នាតែចង់មានបានជីវិតអ្នកក្រធ្វើពលករគេអ្នកមានតែងតែរស់នៅសុខសាន្តចង់កិច្ចក្រ ណាស់ចង់ស្គាល់មានបានវាសនាជួយច្រើនបំណងខ្ញុំផងអើយ អរគុណបទចម្រៀងមួយបទនេះសូមផ្ញើជូនទុកក្នុងបេះដូងរបស់បងប្អូនទាំងអស់គ្នាអឺមសម្រាប់បងប្អូនដែលជាអ្នកមានបើសិនជាអត់ត្រូវរឿងក៏ជួយស្ដាប់ផងទេណាបាទឲ្យយល់ពីអារម្មណ៍នៃអត់ ទឹកភ្នែកក្មេងពីណាអញ្ចឹងឥឡូវបញ្ចេញសម្លេងប៉ុន្តែមុននឹងចម្រៀងច្រៀងចម្រៀងជូនលោកតាលោកយាយអ៊ំពូមីងក្នុងបណ្ដាញសង្គម Facebook ស្ដាប់ត្រូវធ្វើយ៉ាងម៉េចជាគំរូក្មេងល្អ ណែនាំ ជំរាបសួរ ណែនាំខ្លួនតោះ តោះ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះនួនមលៀបខ្ញុំរស់នៅភូមិព្រែកគុណសាច់សង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងខ្ញុំមកនេះសូមបកស្រាយជំរាបមីបាត់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទុកជាការដងកំសាន្តបាត់នោះក្រោយចំណងជើងថាទឹកថ្មីក្មេងពីលខ្ញុំច្រៀងរឿងប៉ាត់ជីវិតក្មេងពីលពេលឈឺទៅដឹងក្រុងគ្រាកាជាធ្វើបាបគ្រូសាបំផ្លាញម៉ែឪបំផ្លាញមនុស្សបែកកាយដល់ឈឺទៅទឹកនេត្រាចៅថាលោកកាអំព្រៃមិត្តភ័ក្តិគូកូនបំពូនទឹកសោកផ្លូវត្រូវមើលឃើញស្មោករកដៃលោកស្រវ៉ាផ្លូវខុសលុយឲ្យទៅរៀនខ្ញុំបាយកាច់សាឡាសុងឥឡូវភ្ញាក់ខ្លួនហ៊ូអស់ចាប់កងខ្នោះគ្នាទឹកខាកទឹកថ្មេកក្មេងពីជ្រៀងរាលោកកាយកពុកម៉ែខ្ញុំទៅណានេត្រាខ្ញុំមកមិនឃើញអើយសត្រឹមរូងថតត្រឡាក់រំដោយផ្សែងភ្លើងហើយអ្វីស្ងាត់មិញចាស់យើងពេលឃើញកូនសត្វចិត្តដាលីហើយគ្រុញៀនបំពេញជីវិតនេះពីងក្មេងពីលក្រិតតាមមិត្តជួយពីងចាណាកុំឲ្យដូចខ្ញុំត្រូវសង្គមឌីថាចង់ត្រឡប់ជុំគ្រូសាចិត្តដើរបានត្រឹមសោកស្ដាយសូមអរគុណសូមបងប្អូនទាំងអស់គ្នាជិះឲ្យឆ្ងាយ